បាទសួស្តីបងប្អូនប្រុកម៉ែបាទហើយនេះគឺធុនពិជ័យបងប្អូនបាទធុនពិជ័យគាត់អមានឈ្មោះប្រកួតសប្តាហ៍ហ្នឹងហើយបងប្អូនបាទហើយដោយសារឈ្មោះគាត់ពីមុនបងប្អូនប្រហែលជាស្គាល់ហើយបងប្អូនបាទតែឥឡូវយើងដូរឈ្មោះនឹងចេញយើងដាក់ឈ្មោះធុនបាទពិជ័យឬក៏ធុនមានជ័យបងប្អូនបាទយើងដូរឈ្មោះដែរអ្វីដែលយើងបងប្អូនយើងអត់ទៅចង់ឮពាក្យឈ្មោះហ្នឹងបងប្អូនបាទឥឡូវយើងដូរពីឈ្មោះដែរបងប្អូនស្អប់មកជាឈ្មោះដល់ធុនពិជ័យវិញបងប្អូនបាទហើយគាត់ មានឈ្មោះប្រកួតសប្តាហ៍ហ្នឹងបងប្អូនហើយឥឡូវកំពុងតែត្រៀមវឹកហាត់ជាមួយសិស្សច្បងសិស្សប្អូនបាទហើយដូចជាប្អូនម្នាក់ដែលសមជាមួយធុនអឺធុនពិជ័យនេះគឺគឺជាសិស្សប្អូនរបស់ធុនបាទពិជ័យបងប្អូនបាទធុនពិជ័យនេះគាត់មកហាត់យូរហើយបងប្អូនបាទបងប្អូនពីមុនធ្លាប់ស្គាល់ឈ្មោះរបស់គាត់ហើយប៉ុន្តែយើងមិនបាច់ហៅឈ្មោះហ្នឹងឯងហើយសូមបងប្អូនជួយហៅឈ្មោះគាត់ថាធុនពិជ័យឬក៏ធុនមានជ័យទៅបងប្អូនបាទឥឡូវកំពុងតែវឹកហាត់សងំយកពឹសហើយបងប្អូនបាទហើយសប្តាហ៍នេះចេញលេងទឹកភ្លៀងបាទហើយថ្មីកេះបងប្អូនបាទសូមមួយថ្មីថ្មីកេះដូចគ្នាបងប្អូនបាទហើយគាត់សប្បាយចិត្តណាស់ដែលថាមានឈ្មោះប្រកួតហើយសូមបងប្អូនចូលទស្សនាថាចំណាប់អារម្មណ៍ការគាត់មានឈ្មោះប្រកួតគាត់សប្បាយចិត្តប៉ុណ្ណាអូនឈ្មោះអី ធុនជ័យ ធុនជ័យអូឮតែសប្តាហ៍ហ្នឹងមានឈ្មោះប្រកួតមែនអូប្រកួតគីឡូម៉ាន 25 25ចុះឥឡូវគីឡូម៉ាន 28ស្រក3គីឡូ អូ28ស្រក3គីឡូហើយបាទអូននេះបាទគេតំទិញម៉ូតូថ្មីបងប្អូនបាទឥឡូវមកហាត់ឲ្យជិះម៉ូតូមកខ្លួនឯងមែនចេះជិះអត់ ចេះ ចេះអីបាទក៏មើលមុខសោយក៏ដឹងថាចេះដែរបងប្អូនហើយសប្បាយចិត្តអត់ដែរបានអោប្រកួត សប្បាយចិត្តបើដែរប្រកួតលើកទី1 លើកទី1ហើយសូមបងប្អូនដែលផ្គូផ្គងបាទសូមថ្មីបកកេះដូចគ្នាហ្នឹងហើយយើងកុំចាប់ដូចថាវាយ4 5ដងឬ2 3ដងអីដាក់ថ្មីថ្មីដូចគ្នាមកបានស្មើភាពគ្នាមែនណាហ្នឹងហើយឧទាហរណ៍គេម្ដងគេធ្លាប់ប្រកួតម្ដងតែគេប្រកួតចាញ់ទៀតហ៊ានប្រកួតជាមួយអត់ ហ៊ាន អូហ៊ានបាទ ខ្លាច អត់ខ្លាចទេបងប្អូនបាទហើយមានអីផ្ដាំផ្ញើអទៅបងប្អូនដែលគាត់តែងសួរប្រុសថៃថាចេះអូអមានប្រកួតឈ្មោះអូមានឈ្មោះប្រកួតថ្ងៃណាហើយឃើញហាត់យូរអត់តមានឈ្មោះប្រកួតហើយប្រាប់បងប្អូនថាប្រកួតថ្ងៃទីម៉ាននៅណាអីជួយប្រាប់ហ្នឹង បងប្អូនជួយទស្សនាខ្ញុំញ៉ាទឹកនេះ ថ្ងៃអាទិត្យហ្នឹងអូប្រកួតនៅណា ប្រកួតនៅទូទូក នៅណា នៅទូទូក អូនៅសវៀន TVK តតកបងប្អូនបាទហើយសូមបងប្អូនជួយគ្រប់គ្រងផងហើយបានហាត់ពេញអត់ ពេញពេញ ពេញ ពេលពេញឯងតាំងពីហាត់មកចូលប្រហែលខែណាយូរហើយចិត្តមួយឆ្នាំអីយូរហើយណា សោះច្បងខ្ញុំ ដូចចូលមួយឆ្នាំនៅ មួយឆ្នាំ មួយឆ្នាំជាងណា បាទខ្ញុំ មួយឆ្នាំជាង ចិត្តមួយឆ្នាំដែរ ហ្នឹងហើយបាទសិស្សច្បងនោះបងប្អូននោះនេះសិស្សប្អូនទេណា នោះអានោះសាប់អូនហ្នឹង នេះសិស្សច្បងសិស្សសិស្សបាទសិស្សនេះហ៎មក មកមុនខាងនេះទៀតចឹងខាងនេះប្រកួតបានដងហើយ ម្ដង ម្ដងហេខាងនេះបើកឆាកម្ដងដូចគ្នានេះហើយសង្ឃឹមប្រហែលភាគរយ 50 50លើរិញ100 អូ50 50តែនៅរិញ100អូប្រកួតបានទឹក អឺ3ទឹក 3ទឹកបាទបាយខ្ញុំមិន3ទឹកមួយទឹកអ2នាទីហើយបើប្រកួតឈ្នះធនរាឧបត្ថម្ភ10ដុល្លារធនបរិយ10ដុល្លារហើយបង10ដុល្លារជ័យមែនលឿនស្វាយចិត្តអត់ សប្បាយចិត្ត ប្រឹងអស់លឿនអត់ ប្រឹង អហើយអមកមកហាត់ឲ្យល្អលឿនអត់មកហាត់រាល់ថ្ងៃហ្នឹងបាទនេះបងប្អូនថ្មីបកកេះបងប្អូនបាទ